ដោយឡែកព្រះរាជសារបស់អង្គព្រះមហាក្សត្រក៏បានចេញព្រះរាជក្រឹត្យលុបឈ្មោះឧត្តមសេនីយ៍ទូសុយច័ន្ទសឿនដែលពាក់ព័ន្ធជាមួយនឹងករណីអំពើហិង្សានិងបង្ខាំងស្ត្រីបាទមន្ត្រីជាន់ខ្ពស់រូបនេះក៏ត្រូវបានតុលាការផ្តន្ទាទោសផងដែរពាក់ព័ន្ធជាមួយនឹងការប្រើអំពើហិង្សានិងបង្ខាំងស្ត្រីព្រះករណីព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជាទ្រង់បានចេញព្រះរាជក្រឹត្យ ត្រាស់បង្គាប់លុបឈ្មោះឧត្តមសេនីយ៍ទូសុយច័ន្ទសឿនចេញពីក្របខណ្ឌនៃកងយុទ្ធពលខេមរៈភូមិន្ទបាទឧត្តមសេនីយ៍ទូផ្កាយ២សុយច័ន្ទសឿននេះមានតួនាទីជានាយរងទីចាត់ការអភិវឌ្ឍអគ្គមេធាវីការដ្ឋាននៃកងនៃក្រសួងការពារជាតិដែលត្រូវបានតុលាការខេត្តកំពង់ស្ពឺកាត់ជាប់ពន្ធនាគារជាប់ពាក់ព័ន្ធទៅនឹងអំពើបង្ខាំងនិងហិង្សាលើស្ត្រីម្នាក់យ៉ាងធ្ងន់ធ្ងរមន្ត្រីយោធាជាន់ខ្ពស់រូបនេះក៏ត្រ
រងគ្រោះដោយសម្រេចឲ្យសងជំនួយចិត្ត20លានរៀលផងដែរកាលពីពេលថ្មីៗកន្លងទៅនេះ។